សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកមើលខ្ញុំធ្វើកសិកម្មបាទថ្ងៃនេះថ្ងៃសៅរ៍អឺមើលមុននេះមើលម៉ូតសក់តិចសិនមើលសង្ហានៅប៉ុណ្ណឹងអេមើលទៅដូចស្តៀងអូប៉ូកូរ៉េតែមិនមែនអូប៉ានៅកូរ៉េគេហៅអូប៉ាអូប៉ាតែបើខ្ញុំមិនមែនអូប៉ាខ្ញុំប្រហែលជាអូប៉ូមើលទៅនេះ ឥឡូវថ្ងៃនេះយើងមកជ្រោយដីបាទដំណាំរបស់យើងបាន700អស់ហើយអញ្ចឹងហើយយើងជ្រោយដីទុកវាដាំនៅឆ្នាំក្រោយពេលផុតខែត្រជាក់ហឹមនិយាយទៅមើលការតែងខ្លួននេះដូចមិនសមអ្នកធ្វើកសិកម្មបងប្អូនណាអូនេះសុទ្ធតែអាវកបយអាវអីណានេះហឹមហើយនិយាយទៅមើលទៅ តែងខ្លួនរៀងមកសំណំដែរមែនអត់ដូចមិនសមអ្នកធ្វើកសិកម្មបងប្អូនអូសុទ្ធអាយកបយនេះនេះមើលមើលស្បែកជើងហ្នឹងនេះមើលស្បែកជើងយើ តោះឥឡូវយើងកុំឲ្យអូសបន្លាយពេលវេលាច្រើនមកឥឡូវយើងខែនេះខែស្លឹកឈើជ្រុះយើងបានប្រមូលស្លឹកឈើហើយហើយឥឡូវយើងមកចាក់លើដីរបស់យើងចំកតុំឆែបខ្ទេចដបលយកមីក្រូហ្វូនអឺ ទុកនៅលើនោះហើយវាធ្លាក់បលយកចឹងយើងមកចាក់វានៅនឹងដីហើយទៅចាប់វាជ្រោយវាទុកឆ្នាំក្រោយត្រឡប់វាទុកចោលអឺបងប្អូនមើលមកខ្ញុំសមអ្នកធ្វើកសិកម្មអត់បងប្អូនខ្ញុំមើលទៅសមបងប្អូនតែងខ្លួនប៉ុណ្ណឹងគិតថាសមហើយបងប្អូននៅកូរ៉េនេះអ្នកធ្វើកសិកម្មនៅកូរ៉េជិះសក់ឡានបងប្អូន My God! Wow! ចាក់វាអញ្ចឹងមកចាក់វាឲ្យច្រើនតិចទៅអានេះហោងតគួនតែយើងជ្រោយវាទុកចោលទៅតងំតផុតខែត្រជាក់ហ្នឹងវាអលួយអស់ល្មមហើយអានេះទុកខ្លះទុកដាក់កន្លែងផ្សេងអើយើងធ្វើកសិកម្មយើងត្រូវតែមានស្រោមដៃមានអីត្រឹមត្រូវយើងមកឆៅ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 អញ្ចឹង ធម្មតាទេបងប្អូនណាជីវិតអ្នកកសិកម្មយើងមិនថាអ្នកនៅណាទេពេលខ្លះអ្វីដែលយើងស្រឡាញ់យើងក៏ធ្វើវាទៅវាជាក្តីសុខរបស់យើងបាទពេលខ្លះទៅដូចខ្ញុំអញ្ចឹងវាស្រឡាញ់ខាងនឹងផងហើយយើងធ្វើទៅយើងក៏វាបានរបស់ញ៉ាំដែរហើយធម្មជាតិគីឡូរស់បានយូរអីចឹងណាអូយដីនៅនេះថ្មច្រើនណាស់បងប្អូនអើយស្ដាប់ទៅសលេងស្នូទៅដឹងលើច្រោកច្រោកទឹកថ្ម។